ខ្ញុំបានប្រាប់ហើយថារឿងអីក៏ដោយកុំ tag មកឲ្យខ្ញុំជាអាឈ្មោះនឹងផងជាឈ្មោះខ្ញុំណានេះស្រាប់បាត់ណោទៅដាក់អីណាឈ្មោះអូសម្ដេចបវរអូសម្ដេចហ៊ុនសែនអូហ៊ុនស៊ីណាតកុំដាក់មកខ្ញុំកុំទាញឈ្មោះខ្ញុំចូលនេះទាញទៅសម្ដេចបវរត្រូវហើយសម្ដេចហ៊ុនសែនត្រូវហើយកុំដាក់មកខ្ញុំណាអារឿងបញ្ហាកុងតឺន័រហ្នឹងគឺពីម្សិលហ្នឹងខ្ញុំបានឲ្យក្មួយខ្ញុំនោះទេទៅខាងកបូលនឹងដែរថាមូលហេតុអីអារឿងបញ្ហាកុងតឺន័រហ្នឹងហើយតែប៉ូលីសយើងនោះហើយថៃធ្វើ style តាមថៃដែរយកកុងតឺន័រមកបិទមកបាំងអញ្ចឹងខ្ញុំអត់ដឹងរឿងអីយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងដោះស្រាយតាមនោះទៅហើយពីម្សិលហ្នឹងក៏ឮថាឮថាអឺខាងកបូលហ្នឹងធ្វើទៅឯអាដាមខួនស្រីងើយអញ្ចឹងកុំ chat មកខ្ញុំទៀតកុំដាក់មកនេះផុសមកខ្ញុំនេះហ៎មកទាញឈ្មោះខ្ញុំនេះនេះបងប្អូនកូនក្មួយមើលមើលនេះណែ tag មកខ្ញុំនេះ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 បងប្អូននេះមើលនេះនេះនេះមើលមិនសូវឃើញទេរឿងនេះដាក់មកនេះនេះសូមសម្ដេចបវរហ៊ុនម៉ាណែតនិងលោកជំទាវអ៊ំអ៊ំជំទាវហ៊ុនស៊ីណាតអសម្ដេចអឺសម្ដេចហ៊ុនសែនជួយរកយុទ្ធធរឲ្យគ្រួសារខ្ញុំផងទាញសម្ដេចត្រូវហើយណាសម្ដេចទាំងពីរខ្ញុំត្រូវហើយកុំទាញឈ្មោះខ្ញុំខ្ញុំប្រាប់ហើយប្រាប់ទៀតថារឿងរាល់រឿងទាំងអស់អ្នកណាកើតរឿងអីនោះគឺដាក់តគាត់ទៅត្រូវហើយដាក់តគាត់ប៉ុន្តែកុំទាញឈ្មោះខ្ញុំចូលខ្ញុំរះទេខ្ញុំបានប្រាប់ហើយថាខ្ញុំរះទេហើយព្រឹកមិញហ្នឹងនេះឃើញផុសមកនេះអា59មនុស្សនេះណែមានដាក់ប្លង់មានដាក់ប្លង់អីណាសញ្ញេណាណានេះហ่าបងប្អូនកូនក្មួយមើលមើលហើយមកដាក់ឈ្មោះខ្ញុំទៅអីហ៎ហងមាសផ្សាយហើយគ្រប់ប៉ុស្តិ៍ផ្សាយហើយនេះណែណែនេះបងប្អូនកូនក្មួយមើលមើលដាក់ឈ្មោះសម្ដេចបបរដាក់ឈ្មោះខ្ញុំដាក់សម្ដេចហ៊ុនសែនជិះក្បាលខ្ញុំនឹងមួយបានអត់កុំទាញខ្ញុំចូលណែអាញាធរដែនដីគេមានយល់ទេអាញាធរដែនដីគេមានហើយខ្ញុំបានពីម្សិលហ្នឹងខ្ញុំខើខ្ញុំឡាយថ្ងៃមុនអារឿងបញ្ហាអឺនៅស្រុកថ្មគោលអារឿងដីដែលដីប្រជាជនគាត់អាស្រ័យផលតាំងពីក5ជំនាន់ក5មកវា38ឆ្នាំនោះ22ហិកតាឥឡូវហ្នឹងខាងមូលដ្ឋានហ្នឹងកាត់10ហិកតាទុកចាក់សម្រាមនោះខ្ញុំឡាយហើយអ្នកចូលមកហើយអ្នកចូលមក comment ខ្ញុំថាកុំឲ្យខ្ញុំណាអារឿងបញ្ហាកុងតឺន័រយកទៅដាក់នោះហើយមិនមិនបានជាយកកុងតឺន័រមើលអាឯងហ្នឹង style ថៃយកកុងតឺន័រមកបិទព្រំដែនមិនហ៎អ្នកណាគេនោះឈប់ខ្ញុំប្រាប់ហើយប្រាប់ទៀតថាគុំដំណោះទាំងអស់ដំណោះស្រាយគឺមិនមែនបុគ្គលខ្ញុំទេគឺអាជ្ញាធរដែនដីនិងបាត់បើគ្រប់ទៅធ្វើអន្តរាគមគឺមានសម្ដេចដេជោដាក់មកត្រូវហើយណែនៅក្នុងហ្នឹងសម្ដេចបវរត្រូវហើយតែបុគ្គលខ្ញុំក្បាលខ្ញុំនេះមួយលើកលែងមកកុំដាក់ខ្ញុំជាទាញខ្ញុំមកគេគ្រប់គ្នាគេជេរខ្ញុំនោះគុំអារឿងបញ្ហាហ្នឹង